ញ្ញាគ្រប់នឹងសូមជម្រាបសួរប្រិយមិត្តទស្សនិកជនវត្តមាននាងខ្ញុំថនសិកតុមេលីសូមស្វាគមន៍មកកាន់ការផ្សាយនៃវគ្គព័ត៌មានសេដ្ឋកិច្ចនៅថ្ងៃនេះនាងខ្ញុំសូមផ្ដើមព័ត៌មានសេដ្ឋកិច្ចរបស់យើងជាដំបូងពាក់ព័ន្ធជាមួយនឹងរឿងស្វាយកៅរមៀតអ្នកជំនាញអះអាងថាតម្លៃស្វាយកៅរមៀតបានហក់ឡើងវិញខ្លាំងគួរឲ្យកត់សម្គាល់ពោលគឺឡើងខ្ពស់បំផុតដល់2000រៀលនៅក្នុង1គីឡូក្រាមសម្រាប់ប្រភេទស្វាយខៀវនិងតម្លៃដល់3500រៀលនៅក្នុង1គីឡូក្រាមសម្រាប់ស្វាយក្នុងកញ្ចប់កៅរមៀតជាដំណាំមួយប្រភេទដែលប្រជាកសិករខ្មែរនិយមដាំព្រោះជាដំណាំដែលងាយស្រួលដាំនិងទទួលបាននូវទិន្នផលខ្ពស់នៅឆ្នាំ2022នេះដំណាំស្វាយកៅរមៀតកំពុងឡើងថ្លៃខ្លាំងនារដូវនេះដោយស្វាយខ្ចប់កើនចន្លោះពីជាង1000រៀលទៅ3700រៀលនៅក្នុង1គីឡូក្រាមបើទោះបីជាកន្លងមកការនាំចេញស្វាយទៅប្រទេសចិនជួបបញ្ហាប្រឈមក៏ដោយគណៈកសិករមួយចំនួនបានកាប់ដើមស្វាយចោលនិងមួយចំនួនទៀតបោះបង់ការថែទាំនិងមិនផលិតស្វាយខុសរដូវលោកនិនចរិយាជាកសិករជំនាញមានបទពិសោធន៍ដាំស្វាយកៅរមៀតអរយៈពេលជាយូរណាស់មកហើយនៅខេត្តកំពង់ស្ពឺលោកបានប្រាប់ភៀនអន្តរនៅឆ្នាំ2022នេះការផលិតស្វាយកៅរមៀតមានការថមថយតម្លៃបន្តិចតែចំពោះតម្លៃស្វាយកៅរមៀតវិញមានការស្ទុះងើបឡើងវិញបន្តិចបើប្រៀបធៀបទៅនឹងឆ្នាំ2021ដោយស្វាយខ្ចប់កើនចន្លោះពីជាង1000រៀលទៅ3700រៀលនៅក្នុង1គីឡូក្រាមលោកបានបន្តទៀតថាប្រភេទលេខ2មានតម្លៃ1គីឡូ1500រៀលនិងប្រភេទលេខ3ថ្លៃ1000រៀលក្នុង1គីឡូក្រាមចំណែកស្វាយក្រៅកញ្ចប់ដែលទិញសម្រាប់កែច្នៃជាដំណាប់មានតម្លៃចន្លោះពី800រៀលទៅ1200រៀលនៅក្នុង1គីឡូក្រាមដែលឯកដបស្វាយវិញដែលគេទិញសម្រាប់លក់នៅតាមហាងម្ជូរបានកើនឡើងពី4000រៀលទៅ5000រៀលនៅក្នុង1គីឡូក្រាមលោកបានបន្ថែមថាបើទោះបីជាយ៉ាងនេះក្តីទីផ្សារថ្មីហាក់មិនបានជួយដល់ស្រ័យទីផ្សារដល់កសិករនោះទេក្នុងពេលរដូវប្រមូលផលកសិករនៅតែជួបបញ្ហាទីផ្សារដោយការធ្លាក់ចុះតម្លៃនិងសល់ចោលជាដើមប៉ុន្តែពីនេះការផលិតវាមានការថយចុះច្រើនចឹងណាការតម្លៃវាបានឡើងជាង2021ក្នុងការប្រឆាំងក្នុងខែដូចគ្នាអញ្ចឹងនៅឆ្នាំ2022វាបានតម្លៃល្អជាងចឹងណាព្រោះនៅកំពង់ស្ពឺអីម៉ាងហ្នឹងឮថាប្រហែលដល់900 800វិញចឹងណាពីក្នុងកន្លងបច្ចុប្បន្នម៉ាងថ្ងៃនេះហ្នឹងវាតម្លៃប្រហែលដល់ពី900ចុះមកពី900មក800ចឹងណាចា៎តែប្រតិបត្តិការវាមានទាំងស្វាយចឹងណាដល់ពេលឆ្នាំមុនវាមានផលប៉ះពាល់ខ្លាំងគេប្រអាក់ធ្វើទាំងគុកគ្នាហើយធ្វើឲ្យបរិមាណស្វាយឆ្នាំវាតិចចឹងអ្នកទិញគេឲ្យតម្លៃដើម្បីបានចឹងណាដើម្បីបានស្វាយយកនាំចេញទៅក្រៅឬទៅគុកគ្នារួមចាក់ដល់ឲ្យឆ្នាំទៅហ្នឹងវាបញ្ហារឿងកូវីដទាំងអីទាំងឯងដែលវាអត់មានអ្នកចុះមកទិញស្វាយវិញអីយើងមិនជាថាស្វាយខោទេគឺវាស្វាយហោតែតិចអត់មានហ្មងហ្នឹងអាហ្នឹងវាដូចតែគ្នាហ្នឹងតែប្រតិឈ្មោះកណ្ដាលក៏អត់មានទីផ្សារអត់មានអ្នកវិជ្ជាទិញគាត់ក៏អត់វិជ្ជាទិញតអញ្ចឹងណាព្រោះកសិករគាត់មិនដូចគាត់ធ្វើហ្នឹងគឺគាត់ធ្វើដើម្បីទៅគង់ឲ្យពួកឈ្មោះកណ្ដាលហ្នឹងអញ្ចឹងណាឈ្មោះកណ្ដាលគាត់អត់មានទីផ្សារពួកគាត់ក៏អត់ទិញអញ្ចឹងទៅអាហ្នឹងក៏ហ្នឹងតាមតាមគេតាមឯងហ្នឹងព្រោះយើងដល់ឆ្នាំ2009 2010វាស្វាយពងកក្រៅស្វាយកាលមៀនហ្នឹងគេថាស្វាយកាលមៀនហ្នឹងវាទីមានទីផ្សារហើយវាស្រួលខែចា៎ឬអត់បាក់ខែដូចឆ្នាំឯផ្សេងទេវាអត់ទៀមទាត់ការសុចចិត្តអីខ្លាំងដល់តលឯទេមិនបាច់ទេតាមចោលទៅចាំដល់ឆ្នាំវាឲ្យផលចាំយើងធ្វើការសុចចិត្តអីចឹងណា
កាលហ្នឹងខ្ញុំសង្កេតឃើញថាស្វាយដែលនៅកន្លែងល្អជិតផ្ទះទឹកទឹកអីហ្នឹងវាអាយុតែ3ឆ្នាំចេញផ្កាហើយតែកន្លែងដែលអន់អន់ហ្នឹងតលក់ឆ្នាំទី5មិញនោះបានវាមានចេញផ្កាចេញអីម្ដងមកកាលហ្នឹងយើងបែរបានដូចជា10ប៉ោនអីចឹងណាបើស្វាយកាលមៀននេះគេឈ្មោះពូជស្វាយហ្នឹងថ្ងៃស្វាយខលទៅគេសម្ដៅលើកម្មវិធីផលិតបានតែគេបញ្ជាស្វាយហ្នឹងឲ្យចេញខុសទៅចឹងណាចា៎ព្រោះតែមកដែរស្វាយកាលមៀនទីទូទៅវាចេញនៅក្នុងចេញការនៅក្នុងខែ10នេះបាទចេញការក្នុងខែ10ហើយយើងអាចចាប់ដាក់បេះនៅក្នុងខែ1ឬក៏ខែ2តែដោយសារខែចាប់ខែ1ស្វាយចុះថោកខែ2ខែ3វាចុះថោកហើយខែ3អត់ទីផ្សារហ្មងអញ្ចឹងស្វាយរដូវហ្នឹងគេអត់ត្រូវទុកទេអញ្ចឹងគេធ្វើឲ្យខុសរដូវបានថាគេដាក់អរម៉ូនទៅវាចេញផ្កានៅក្នុងខែ6ខែ7អីចឹងទៅដើម្បីគេមានផ្លែបេះក្នុងខែ10 11 12ជាខែដែលស្វាយបានផ្លែអញ្ចឹងណារឿងស្វាយកៅរមៀតនេះដែរលោកអ៊ួនស៊ីឡុតប្រធានសមាគមស្វាយចន្ទទីកម្ពុជាដែលជាអ្នកជួយរកទីផ្សារសម្រាប់កសិករដាំស្វាយកៅរមៀតបានប្រាប់ក្រុមការងារសេដ្ឋកិច្ចភៀនអិនអុយដឹងថាតម្លៃផ្លែស្វាយកៅរមៀតបានហក់ឡើងថ្លៃចាប់តាំងពីខែកក្កដាមកបន្ទាប់ពីធ្លាក់ចុះយ៉ាងគំហុកកាលពីដើមឆ្នាំមូលហេតុដែលស្វាយកៅរមៀតឡើងថ្លៃនេះដោយសារតែទីផ្សារពិភពលោកមានដំណើរការឡើងវិញហើយប្រទេសចិនបានបើកប្រទេសដែលធ្វើឲ្យចិនបញ្ជាទិញស្វាយស្រស់ពីកម្ពុជាស្របពេលរោងចក្រចិនបើកកែច្នៃនៅកម្ពុជាបានចាប់ផ្ដើមប្រមូលទិញស្វាយពីកសិករផលិតជាដំណាប់សម្រាប់នាំចេញទៅចិនលោកបានបន្តថាក្នុងរយៈពេល3ឆ្នាំជាប់ៗគ្នាមកនេះកសិករស្វាយកៅរមៀតបានរងគ្រោះខ្លាំងដោយសារ COVID-19នឹងគោលនយោបាយសូនកូវីដរបស់ចិននិងបច្ចុប្បន្នវិបត្តិសង្គ្រាមរវាងរុស្ស៊ីនិងអ៊ុយក្រែនដែលបង្កឲ្យការដឹកជញ្ជូនឡើងថ្លៃដែលធ្វើឲ្យកសិករដាំស្វាយកៅរមៀតរងការខូចខាតធ្ងន់ធ្ងរនិងខកចិត្តជាខ្លាំងហេតុដូចនេះកាលពីឆ្នាំកន្លងមកកសិករមួយចំនួនបានកាប់ដើមស្វាយចោលច្រើននិងចំការខ្លះក៏មិនបានថែទាំនិងផលិតស្វាយខុសរដូវដែរហើយកត្តានេះក៏ធ្វើឲ្យស្វាយឡើងថ្លៃផងដែរបច្ចុប្បន្ននេះស្វាយសម្រាប់រោងចក្រយកទៅកែច្នៃធ្វើជាដំណាប់មានតម្លៃ1500រៀលនិងស្វាយខ្ចប់សម្រាប់នាំចេញឡើងថ្លៃរហូតដល់ទៅ3700រៀលក្នុង1គីឡូក្រាមដែលជាតម្លៃល្អបំផុតស្វាយកែរមៀតមានតម្លៃរើបន្តិចនៅឆ្នាំ2022នេះកន្លងមកឆ្នាំ2020-21នឹងគឺកសិករគាត់ខាតច្រើនមែនទែនដោយសារបញ្ហា COVID និងគោលនយោបាយសេរូ COVID របស់រដ្ឋាភិបាលចិនដែលបិទទីផ្សារជាច្រើនដែលមិនអាចកម្ពុជាអាចនាំចូលទៅចិនបានហើយមួយវិញទៀតដោយសារវិបត្តិអ៊ុយក្រែនឲ្យទូកុងតឺន័រទៅជាក់នឹងឡើងថ្លៃធម្មតាគូកុងតឺន័រទៅជាក់យើងអាចដឹកទៅក្នុងតទៅចិននឹងតម្លៃតែ2000ដុល្លារទេតែមកដល់ពេលមានវិបត្តិអ៊ុយក្រែននិងកូវីដនោះឡើងរហូតទៅដល់8000ដុល្លារអញ្ចឹងធ្វើឲ្យអ្នកដឹកជញ្ជូននឹងគាត់រកក្រុមហ៊ុនដឹកជញ្ជូនស្វាយនឹងគាត់រកផលចំណេញមិនបានអញ្ចឹងរយៈពេល2ឆ្នាំនេះធ្វើឲ្យកសិកររបស់យើងនឹង
ខាត់បងច្រើនហើយទុំផ្លែជ្រុះចោលនៅនឹងដីអត់មានទីផ្សារសោះសម្រាប់ស្វាយកែវរមៀតបាទស្វាយកែវរមៀតមកដល់ពេលបច្ចុប្បន្ននេះតម្លៃស្វាយកែវរមៀតរងចាក់ហ្នឹងតម្លៃ1000រៀលហើយស្វាយខ្ចប់អាចមកដល់ពេលនេះគឺចន្លោះពី1500ទៅ2000រៀលក្នុង1គីឡូក្រាមស្វាយខ្ចប់តម្លៃដែលល្អគឺចន្លោះខែ11 12ខែវិច្ឆិកាខែធ្នូបាទចឹងខែខរដូវហើយវាចាប់ផ្ដើមធ្លាក់ចាប់ពីខែ1រហូតទៅដល់ខែមករារហូតទៅដល់ខែមេសាឧសភាដោយសារអីដោយសារតែស្វាយរដូវមកដល់ដែរចឹងធ្វើឲ្យស្វាយហ្នឹងធ្លាក់ថ្លៃមែនទែនបាទចឹងស្វាយដែលមានតម្លៃល្អគឺចន្លោះពីខែមិថុនាដល់ខែវិច្ឆិកាស្វាយមានតម្លៃល្អបាទលោកបានសង្កត់ធ្ងន់ថាដើម្បីដោះស្រាយបញ្ហាស្វាយគ្មានទីផ្សារកម្ពុជាត្រូវការរោងចក្រកែច្នៃស្វាយបន្ថែមទៀតសម្រាប់ការនាំចេញឲ្យបានច្រើនជាជាងការនាំចេញផ្លែស្រស់ដែលប្រឈមហានិភ័យដូចសពមួយដងហើយកសិករគួរតែចងក្រងគ្នាជាសហគមន៍កសិកម្មដែលអាចជួយទីផ្សារបានដោយងាយព្រោះក្រុមហ៊ុនភាគច្រើនមិនចង់ទិញពីឈ្មួញកណ្ដាលទេគឺចង់ទិញពីកសិករដោយផ្ទាល់ដូចនេះប្រសិនបើកសិករចងក្រងជាក្រុមធ្វើឲ្យក្រុមហ៊ុនងាយស្រួលបញ្ជានៅក្នុងការទិញហើយចំណុចសំខាន់មួយទៀតកសិករត្រូវតែចុះបញ្ជីនៅអគ្គនាយកដ្ឋានកសិកម្មនិងដាំតាមស្តង់ដារនាំចេញដើម្បីកាត់បន្ថយនៅហានិភ័យកង្វះទីផ្សារនិងសល់ស្វាយនៅលើដើមដោយការពីដើមឆ្នាំនេះកសិករគួរតែដាំស្វាយឲ្យត្រូវតាមស្តង់ដារនិងរក្សាទុកស្វាយតិចតួចនៅលើដើមសម្រាប់ខ្ចប់ព្រោះជាទូទៅក្នុងមួយចំកោមមានស្វាយមានគុណភាពល្អដែលជាស្វាយនាំចេញមានប្រមាណតែពី1ទៅ2ផ្លែតែប៉ុណ្ណោះហើយនៅសល់ប្រមាណកសិករគួរតែបេះក្តិបលក់ដែលទទួលបាននៅតម្លៃល្អនិងផលិតស្វាយខុសរដូវដើម្បីទទួលបាននៅតម្លៃថ្លៃគួររំលឹកបន្តិចថាកាលពីខែឧសភាឆ្នាំ2021ផ្លែស្វាយស្រស់របស់កម្ពុជាត្រូវបាននាំចេញទៅប្រទេសជិតខាងកម្ពុជាដូចជាវៀតណាមនិងថៃផ្លែស្វាយស្រស់របស់កម្ពុជាដែលជាស្វាយប្រភេទមានគុណភាពនិងស្តង់ដារខ្ពស់ត្រូវបាននាំចេញជាលើកដំបូងទៅកាន់ប្រទេសចិនដែលជាការបើកទីផ្សារថ្មីសម្រាប់ដំណាំស្វាយកម្ពុជានិងធ្វើឲ្យការនាំចេញរបស់កម្ពុជាកើនឡើងជាបន្តបន្ទាប់គួរបញ្ជាក់ផងដែរថាបើយោងតាមរបាយការណ៍របស់ក្រសួងកសិកម្មនៅក្នុងរយៈពេល7ខែនៃឆ្នាំ2022នេះកម្ពុជានាំចេញផ្លែស្វាយស្រស់ជាង100,000តោនថយចុះ26កណ្ដាលសញ្ញា 84% ក្នុងនោះនាំចេញទៅប្រទេសវៀតណាមចំនួនជាង 62,000 តោនប្រទេសថៃចំនួន 27,000 តោនប្រទេសចិនចំនួនជាង 27,000 តោនប្រទេសកូរ៉េជាង 160 តោននិងហុងកុងចំនួនជាង 2 តោនអគុណប្រិមត្តទស្សនិកជននាងខ្ញុំសូមបិទបញ្ចប់វគ្គព័ត៌មានសេដ្ឋកិច្ចសំខាន់ៗដែលជម្រាបជូនដល់នាងខ្ញុំត្រឹមតែប៉ុណ្ណេះ